ឡៃណាដូចកឡៃណាអត់ទេអត់តែមានទឹកគឺទឹកដងកែបស្រចិចចាច់ចិចចាច់ហើយវាលោតចូលទឹកខកពីកែបស្រុកយើងកែបស្រុកយើងថាឃើញតែវាលោតវាអត់ស្រែងអានេះវាស្រែងរៃយំគេរំចង់ដែរដែលអស់ទឹកមានចាប់អាសម្លេងនោះគឺសម្លេងរៃមែនគាត់ចាក់ដែរមកនេះទុយតមៀតទេតែស្រែកលឺណាตัดเป็นชื่อที่มวยว่ะแล้วสั่นสั่นสั่นนี่สั่นนี่อันนั้นทมติดว่ะดิฉันยังก้มเอาใบไว้ไอ้ฮะนี่มีตุ้ยมวยเตียนนี่ยังก้มเอาใบไว้ไอ้ถอดตุกจุ่มน้ำជាសំណាមទឹកជ្រោះដែលមានពេលដែលមានភ្លៀងជ្រោះហ្នឹងគឺទឹកជ្រោះហូរតាមនេះលាក់ទៅបឹងបាទណាជាសត្វដែលជឿទី1ដែលធំហើយបាទវាមិនធំទេតែដល់គេថាលែងធំទៀតហើយស្ពស់ចេញស្ពស់ល្អណាស់បាទអូកែបទៅផ្អើលទៅដល់អូផុកផុកបានទៅព្រក់ចាំបានថតកែបសត្វរំចង់ចេះត្រប់ទៅវិញប្រយ័ត្នគាត់ហុកឡើងសបកក្រុមធំនោះគាត់ណានៅជាដើមម្រាបផលឬក៏ភាសាបារាំងគេហៅដើមអ៊ីរ៉ាបនោះបាទនេះជាអាចសត្វភេនេះបាទណាភេឬក៏មូសកាស់ស៊ីហើយមកជុះក្នុងដើមនេះក៏នៅរស់នៅឡើយទេដែលឡើយនេះគេហិកហុកណាស់ដល់ពេលយប់អីមិនបានទេ
អស់ជីពុកជើងដួលហើយគេចបំផុតก็ให้คุกมันเต็มนี่คือพกครับจอนนี่จะดำจนกบมาจับแกบ้างជាជំពុកលែងជឿហ្នឹងសិននេះទឹកដុះទេបងពីខែទៀតអាចបែបបានហើយនេះសំឡាមលែងជឿដែលដុះច្រើនឆ្នាំហើយនេះក៏ជាសំឡាមលែងជឿដុះដែរបងមិនសំឡាមនេះវាចំទៅទាំងកន្លែងនេះគឺសិតតលេងជឿរបស់ខ្ញុំទៅឆ្កាយនេះជាផ្សិតលេងជឿណាបងណាលេងជឿអូខេនេះជាផ្សិតទី2បាទថតទុកហើយខ្ញុំមកបេះបាទនាយនឹងផលិតឃើញសត្វលែងជឿបាទ
ចាស់ណាស់បាទណាគោមានទាំងផ្សិតសណ្ដំផ្សិតចាស់ដែរដុះផ្សិតចាស់នោះបាទនៅខាងមុខអាទូនោះហើយមុខអាធំនេះក៏មានផ្សិតចាស់ដែរគោសាផ្សិតហើយបាទផ្សិតផ្សិតនៅខាងស្ដាមជាងគេនេះມັນសូវធំទេតែតែបានបញ្ចេញស្ពងហើយបាទនេះថតបំផុស បាទនេះសិតធំសិតចាស់នេះសិតពីចាស់ពីដើមសិតចាស់ពីដើមនេះសិតដែលពេញរោគរាងជាងគេបាទខ្ញុំធ្វើបេះសិនសិតនេះស្អាតណាស់ខ្ញុំនឹងដិតស្ពកវាខ្លះបាទដើម្បីឲ្យមានធម៌ពលក្នុងខ្លួនខ្ញុំ ដាក់ហើយខ្ញុំយកទៅជូត ដាក់ទៅដាក់គាត់ដាក់ព្រៀមដឹងខ្លួនថាស្រួលខ្លួនព្រៀមមកសិតនេះគួរបញ្ចេញស្ពរដែរមានន័យថាវាមានថ្នាំច្រើនហើយមិនសារតែខ្វះទឹកដូច្នេះវាផ្ដាច់ខ្លួនពីទឹកហើយវាបញ្ចេញស្ពរបាត់សិតនេះក៏មានការវាងវៃដែរការវៃឆ្លាតដែរសារតែខ្វះទឹកបន្តជីវិតទៅមុខទៀតក៏ចាប់ផ្ដើមបញ្ចេញស្ពរ ហើយក៏សម្រាប់ខ្លួនទៅអូខេបាទចិត្តរបស់ហើយផ្សិតនេះបានងាប់ទៅហើយណាណាមិនតាន់បានធំផងក៏ងាប់ហើយសើតែខ្វះទឹកផ្សិតនេះគឺមានថ្នាំហើយបាទណាអាចយកទៅស្ងោរមិនតាន់ខ្លាំងទេតែផ្សិតនេះក៏បានងាប់ហើយនៅក្រមនៅក្រមផ្សិតដែលខ្ញុំបេះនេះមានផ្សិត ไก่รัสเซียหายตรงมอง5:00 น. 5:00 น. อ่ะนี่เคยอ่านมือที่ไหนเนาะเพราะว่าเนี่ยจำตะทางเนาะ นี่คืออาจบ่บ้านหายนะดอกสมุยสมัยลีลองนี่หายเติบเติบสมาร์ทได้สะอาดนี่ไกลนี่ដែលខ្ញុំបានបេះផ្សិតមួយនោះហើយ នេះក៏ជាកូនសត្វលែងជឿដែរប្រងនឹងដោះឲ្យបាត់បោកចេញដើម្បីឲ្យវាដើម្បីឲ្យវាមានកន្លែងទលាយដើម្បីដោះឲ្យបានធំបាទដល់ពេលនេះខ្ញុំក៏លែកមើលឃើញថាអូមិនក៏ឃើញស្ពរផ្សិតយ៉ាងឃើញស្ពរផ្សិតលែងជឿតែអត់ឃើញលែងជឿសោះបាទឆ្នាំខ្ញុំត្រឡប់ទៅខ្ញុំហុកវល់មកជុំតើមកទៅឆែក មើលមិញខ្ញុំមកពីខាងនេះបើខ្ញុំអត់ស្គាល់ចាប់ផ្លឹកទេខ្ញុំជឿថាមានផ្សិតបើគ្មានទេមានតែគេបេះបាត់បាត់អត់អីបើមានស្ពរផ្សិតនេះហើយណាផ្សិតនៅក្នុងហ្នឹងបាទណាបៀបរោផ្សិតគឺអញ្ចឹងផ្សិតនេះពួនចិត្តណាស់បាទបើយើងមិនស្គាល់របៀបវាទេគឺផ្សិតនេះបានផ្ដាច់ខ្លួនពីទឹកហើយណាពីគល់ហើយណាហើយចេញស្ពរស្ពរច្រើនហ្នឹង អូសបាយចិត្តណាស់បាទស្មានថាអត់ផ្លូវទេឥឡូវបានផ្សិតក៏បាន 4-5 ហើយអាយយ
អូអានេះចាក់ឈើបាទនេះងាកមកត្រូវឲ្យឈើនេះចាក់បាទឈើស្រួចនេះសណ្ដាលវាវាកាគេនោះចាក់ឈើនេះដូច្នេះខ្ញុំកាច់វាចោលសិនបិទសិនកាច់បាក់ទេបាទឈើនេះវាមិនតាន់ស្ងួតមែនតើទេគឹបស្ងួតមុំមុំទេហើយខ្ញុំក៏កលេចឃើញស្ព័រមួយទៀតដែរបងចោលឃើញផ្សិតសោះគឺអត់ជាមានហើយគឺវាណាមកបេះទេបាទនេះផ្សិតនេះអូសំណាងណាបាទបើយើងមិនដឹងរបៀបរកទេគឺផ្សិត2នឹងគិតខ្លួនរួចហើយនឹងពុកចោលបាទហើយនេះខ្ញុំបាទហើយក៏ចម្លែកដែរឈើនេះបាទគេមានវងលើផ្សិតហ្នឹងបាទណាតាមកន្លែងនេះទៅនេះក៏ឃើញស្ពតផ្សិតមួយដែរតែជាពណ៌ផ្សិតចាស់ហើយនេះផ្សិតដែលមានធ្លាក់មកទេខាងនេះវាមានអីទេឈើនេះគឺងាប់ហើយបាទតែមិនមួយនេះមិនទាន់ងាប់ទេគឺនៅមានស្លឹកអាមួយនេះងាប់ហើយក្បត់គល់ហើយនេះបាទណានៅស្លឹកនេះក្បត់ហើយអត់មានទេបាទអត់មានទេនេះគឺដល់នេះតែខ្ញុំបើបងផ្សិតក្រោយនេះហើយនឹងគោលរបស់គឺស្ពតផ្សិតនោះគឺបើងពេញណាពេញណីបងចាំក្រោយនឹងដោះមកទៀតហើយជឿធំធំពោះពោះអរណាជាកូនផ្សិតលែងជឿប្រងនឹងដោះហើយបាទណាបាទសំណាងល្អណាស់ខ្ញុំរៀបត្រឡប់ទៅវិញហើយមកដល់ឡើយនេះគឺមានផ្សិតមួយបាទនេះអូទីថតប៉ោះកន្លែងថតតនបាត់ហើយបាទអូននេះនេះអូខេបន្តែបន្តត្រូវពួកអីមានអាទុយទុយពីរនៅខាងក្រោមទៀតយើងមិនតាន់បេះទេអាទូចនោះសិននេះមានបានតែមួយទេបាទណាធ្លាប់ដោះច្រើនតែពុកអស់ហើយនេះសិតតែសណ្ដំសិតសិតតែសណ្ដំសិតខាងក្នុងលង្កិតសិតតែសណ្ដំសិតបាទអូខេបានមួយក៏ល្អដែរល្អណាស់សិតនេះបាទអើកលែកមកលើមានមួយទៀតបាទនេះកំពុងតែបញ្ចេញស្ពណ៌តែខ្ញុំឡើងមិនបានទេដាក់ទៅចុងបន្តិចបាទដើមមេផលនេះនេះគឺជាដើមរ៉ាបបាទដួលរំបាក់រុះបាទណាហើយបងផ្ដល់ជាផ្សិតឲ្យខ្ញុំបាទ
នេះក៏ជាផ្សិតដែរអូនេះជាផ្សិតថូគីថេលទៀតបាទអូខេដូច្នេះខ្ញុំនឹងថតមកពោះមកនឹងបេះបាទស្អាតណាស់ថូគីថេលក៏ដោះស្អីក៏ដោះបងចេញស្ពតហើយបាទមិញខ្ញុំស្មានតែលេងជឺខ្ញុំលើបេះមកពិនិត្យទៅមិនមែនទេបាទមិនមែនលេងជឺទេជាចម្ពោះខនស្មាសរូមបាទខនស្មាសរូមរូវគេហៅថាអាទិស្មាសរូមបាទគេដូច្នេះយើងចោលវានៅទីនេះទៅហើយនៅខាងក្រោមនោះខ្ញុំឃើញមានស្ពតទៀតហើយបងនោះហើយខ្ញុំចោះទៅមើលសិនចោះនេះគឺវែងឆ្ងាយបន្តិចដល់តាគល់នេះហើយខាងនោះមានថុកទៀតបងគេសាក់ទៅមើលអូមកដល់ចុងនេះមានសត្វទៀតចំណាំងដែរនេះបាទនេះជាលេងជឺហើយអត់អាចច្រឡំនោះស្អីបានបើទុយទុយធំទុយទុយតែវាចាស់ហើយវ៉ាអត់បានថតទេបាទពិបាកឈរពេកនេះគូនសត្វមួយទៀតបបាប្រទេសឃើញគុលមួយនេះពីចម្ងាយតែឃើញកំហងកំហងច្រាស់ច្រាស់នេះក៏សង្ស័យក៏មកមើលបាទគឺជាលេងជឺមាន2ទេបាទប៉ុន្តែស្ពតក៏បាញ់ចេញខ្លាំងណាស់ហើយស្ពតនេះល្អណាស់បាទអូខេបាន2ហើយបាទ2ថែមទៀតចំណាំងណាស់បាទនេះជាដើមរបស់ខ្ញុំឃើញដើមទូចគុលទូចមួយនេះចាំក្រោយនឹងដោះទៀតបាទបាទនេះជាលទ្ធផលថ្ងៃនេះបាទណាពីទូដល់ធំបាទណាតំងជួរគ្នាបានល្អណាស់ណាចុងគេនោះអាធំហើយបាទណាអាធំនៅក្រោយអាទូចនៅមុខដល់ជីកបោះមុនគេអេសบายចិត្តណាស់បាទក្រោយនេះក្រោយខ្ញុំអង្គុយគួយសម្រាប់សិនបាទនេះជាដើមឈើមួយជាដើមមេផលដែរដែលបានដួលរលំក្នុង2-3ឆ្នាំហើយគេខ្ញុំថតពោះទុកធ្វើអនុស្សាវរីយ៍ស្មាយអត់សូមអរគុណក្នុងការទស្សនាអានមក